ចង់ unfollow ខ្ញុំក៏ un ចុះខ្ញុំត្រូវតែនិយាយខ្ញុំបើកបណ្ណាល័យអស់10000ជាង ទិញសភៅអស់ជាង30000ខ្ញុំទិញអស់ជិត50000ចុងឆ្នាំខ្ញុំផ្ដល់អាហារូបករណ៍ខ្ញុំឲ្យលុយសិស្សខ្ញុំជួយ support ខ្លាំងមែនទែនក្នុងការសិក្សាបងប្អូនចង់ unfriend ខ្ញុំក៏ un ចុះអ្នកដែលរស់នៅក្នុងសហគមន៍ខ្ញុំចាប់ពីថ្ងៃនេះតទៅបើសិនជាយប់ឡើងចូលក្លឹបដាច់យប់តែ2 3ដងខ្ញុំចាប់បានគឺខ្ញុំដេញចោលហើយហើយ fan របស់ខ្ញុំក៏អញ្ចឹងដែរគួរតែភ្ញាក់ខ្លួនឡើង យើងក្រខ្លាំងណាស់យើងអត់ទាន់មានលុយទាំងបាច់សល់លុយខ្ជះខ្ជាយទៅចាយដល់ថ្នាក់ទៅក្លឹបរាល់ថ្ងៃចឹងទេភ្ញាក់ខ្លួនឡើងគ្រួសារក្រខ្លាំងណាស់ម្ដាយឪពុកពិបាកខ្លាំងណាស់ទើបមករស់នៅកន្លែងខ្ញុំទើបមកខំសិក្សាទើបមករស់នៅភ្នំពេញទើបមកតស៊ូរៀនសូត្រដើរលេងឲ្យវាមានកលុកកលៈខ្លះបុណ្យទៀនចាំដើរខួបកំណើតចាំទៅ វាមិនដែលអាណាមានលុយចូលរាល់ថ្ងៃដើរលេងរាល់ថ្ងៃទេភ្ញាក់ខ្លួនឡើងនៅក្មេងខ្លាំងណាស់ចង់បានអនាគតដូចខ្ញុំចង់ដើរលេងស្រុកគេដូចខ្ញុំចង់មានលុយទាំងបាច់កាន់នឹងដៃប៉ុន្តែសួរតែខ្លួនឯងតស៊ូអីខ្លះរើអីខ្លះរាល់ថ្ងៃហ្នឹងយប់ឡើងមិនតាន់ផឹកដាច់យប់រាល់ថ្ងៃអត់មានថ្ងៃតនេសោះផឹកឲ្យវាមានសៅរ៍អាទិត្យឬក៏ចុងខែមានលុយមានកាក់គ្មានអ្នកណាយកលុយម្ដាយឪពុករាល់ថ្ងៃទៅចូលក្លឹបទៅដើរលេងកំសាន្តសប្បាយហឺហែរហូតដល់ម៉ោង3ម៉ោង4បានចូលទេចាប់ពីថ្ងៃហ្នឹងតទៅអ្នកណាចេញដាច់យប់ខ្ញុំចាប់បានម្ដងពីរដងគឺខ្ញុំឈប់ឲ្យរស់នៅកន្លែងខ្ញុំហើយកន្លែងខ្ញុំទទួលបានមនុស្សជាច្រើនទៀតមករស់នៅដែលល្អល្អខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចេះភ្ញាក់ខ្លួនឡើងចង់ឲ្យសង្គមជាតិល្អចង់ឲ្យខ្លួនឯងមានអនាគតល្អមិនបាច់គិតសង្គមជាតិទេគិតតែគ្រួសារអត់ចង់ឲ្យម្ដាយឪពុកពិបាកចិត្តប៉ុន្តែបាត់យប់ឡើងបាត់ដល់ភ្លឺរាល់ថ្ងៃហើយខ្លួននៅក្មេងអាសូរតែខ្លួនឯងអាយុ30 40ឆ្នាំមានលុយមានកាក់សល់ឡានជាចាំទៅចាំអីរត់តែម៉ូតូជិះមិនបានជិះតែមួយម៉ូតូគេខ្ញុំសរសើរមែនខ្ញុំសរសើរមែនអាហ្នឹងហើយអនាគតដ៏ល្អចំពោះក្រុមគ្រួសារយើងណាបើខ្លួនយើងមិនចេះភ្ញាក់ខ្លួនទេគ្មានអ្នកណាគេភ្ញាក់ខ្លួនចំពោះយើងទេបើយើងចង់បានលុយចង់បានផ្ទះចង់បានសបែងចង់មានជីវិតហឺហាល្អដូចគេយើងខំពីឥឡូវទៅយប់ឡើងគេងគេងឲ្យវាមានកម្លាំងភ្ញាក់ឡើងទៅរៀនថ្ងៃឡើងធ្វើការសំលុយបង្កើនអ្វីដែលល្អល្អមិនមែនគេមិនឲ្យសបាយទេបុណ្យទៀនសបាយបានខួបកំណើតសបាយបានចុងខែបើកលុយសបាយបានមិនមែនអ្នកណាគេសបាយរាល់ថ្ងៃអញ្ចឹងទេហើយបើសបាយរាល់ថ្ងៃមើលសិនខ្លួនឯងកូននេះគេកូនប្រធាននេះថាប្តីសល់លុយវល់លានដុល្លារមែនក្រណាស់យើងក្រណាស់ខ្ញុំក៏ក្របងប្អូនក៏ក្រឲ្យចាយវាចេះត្បិតត្បៀតកុំដើរលេងយប់ស៊ីផឹកអួពនួម្ដាយឪពុកដេកពិបាកចិត្តដេកព្រួយបាបណាស់បាបតកូនតចៅពេលមានកូនចៅទៅតពិបាកវេទនាតដូចគ្នាខឹងខ្ញុំក៏ខឹងចោះ unfollow ខ្ញុំក៏ un ចោះប៉ុន្តែផឹកស៊ីឲ្យវាចេះគិតឲ្យវាមានចុងសប្តាហ៍វាមិនណារាល់ថ្ងៃអញ្ចឹងពេកទេ កូនស្រីអើយកូនកុំតូចចិត្តនឹងខ្លួនឯងអីណាពុកម៉ែក្រីក្រគ្មានអ្វីចែកឲ្យកូនដូចជាពុកម្ដាយរបស់គេនោះទេកូនយើងលំបាកមានតែប្រឹងឲ្យខ្លួនឯងបែបនឹងហើយណាកូន។